អញ្ចឹងម្ដាយឪពុកយើងចេះធម៌ក្តីមិនចេះធម៌ក្តីបើគាត់ស្រោចទឹកឲ្យយើងប្រកែជាងស្អីទាំងអស់ព្រមេតាចិត្តគាត់វាខ្លាំងបើថាគាត់ស្រឡាញ់កូនស្រឡាញ់ឯងដែរបើអ្នកស្រោចទឹកខ្លះគាត់មើលលើជើងទៀនសិនចឹង ចាយច្រើន យើងគោរពប្រណិប័តមេដាបៃតាយើងទៅបានសុខសុខទេវតារក្សាទៀតការពារទៀតប្រអិនថ្វាយអង្គមកូនប្រុសស្រីណាដែលគោរពប្រណិប័តមេដាបៃតាចឹងហើយទេវតាទៅស្ដាយលោករឹកទៅតាមថែទៀតដែរហើយទេវតាណាមកឆាតថេខ្លះលោកអត់ហ៊ានបៀតបៀនយើងទេព្រោះដោយសារទេវតាស័កធំធំគាត់រក្សាការពារយើងនឹងចឹងសូមឲ្យលោកទាំងឡាយគោរពប្រណិប័តមេដាបៃតាទំនុកម្រងមេដាបៃតាគោរពចំពោះសង្ឃរតនៈ។